Mana? Yo, keren mu ya. Yo, gaya jatuh ya nih. ក្រុមហ៊ុនចុះគងត្រាមួយស្មាច់ចិត្តថែទុនត្រែបានងាវងាមនៅជាអូនមានថ្ងៃសូនថាចូលលោកថ្ងៃចុងក្រោយចង់ទៅស្វាយកន្លែងក្បែរស្រី